មកត្រុសមិញខ្ញុំឃើញមានមួយមួយហ្នឹងជំងឺណា ហ្នឹងហើយ ឲ្យស្លឹកបតក់បតក់ហើយជំងឺណាបាទបាទគ្រប់ជៀបសួរអ៊ំខ្ញុំបាទស៊ុនយួយមកពីជីសញ្ញាទេពអញ្ចឹងមកដល់ថ្ងៃនេះមកដល់ចំការរបស់អ៊ំនេះហើយអ៊ំសូមជួយណែនាំឈ្មោះហើយទីតាំងភូមិឃុំ ខ្ញុំឈ្មោះកៅសវ៉ាតហើយរួចទៅនៅភូមិសងសាងឃុំកាយាស្រុកសន្ទុក បាទ បាទ ហើយ ខេត្តកំពង់ធំ បាទអញ្ចឹងបទពិសោធន៍ដែលអ៊ំថែទាំការប្រើប្រាស់ជីកន្លងមកអ៊ំប្រើប្រាស់ជីអីខ្លះអ៊ំ មុនខ្ញុំប្រើជីគីមីហើយប្រើអាចគូអីអីហ្នឹង បាទហើយអ៊ំតាំងពីដើមពីតូចមកយើងប្រើអាចគូត្របាតអញ្ចឹងថ្ងៃនេះក្រុមការងាររបស់ជីកុទេរបស់យើងយើងចុះមកដើម្បីសាកល្បងបាទតេស្តគុណភាពជាក់ស្ដែងដើម្បីថាតើគុណភាពរបស់ជីកុទេអាចទទួលយកបានអត់ បាទ បាទអញ្ចឹងយើងនឹងធ្វើការតេស្តដំណាំក្រូចឆ្មារបស់អ៊ំចំនួន3ដើមហើយប្រៀបធៀបនឹង500ដើមជាងទៀត ណា បាទហើយអ៊ំមានគោលបំណងថានឹងដាក់សាកល្បងមើលអញ្ចឹងណា បាទ អញ្ចឹងអ៊ំនឹងធ្វើការតាមដានថារយៈពេលមួយអាទិត្យទៅ10ថ្ងៃយើងចាប់ផ្ដើមឃើញគុណភាពហើយហើយជីរបស់យើងយើងដាក់និយាយអ៊ំការប្រើប្រាស់ជីរបស់យើងទៅវាធ្វើឲ្យស្លឹកនោះរាងបៃតងចាស់ បាទបាទ បាទហើយព្យាបាលដូចជាប្រៀបដូចជាវ៉ាក់សាំងអញ្ចឹង ណា វាដាក់ទៅវាធ្វើដូចជាវ៉ាក់សាំងដើម្បីអីដើម្បីដំណាំរបស់យើងវាធន់នឹងអាកាសធាតុធន់នឹងជំងឺ ណា បាទយើងមើលការប្រើប្រាស់ជីនំអ៊ំខ្ញុំសូមនេះបន្តិចយើងប្រើប្រាស់ជីយើងដាក់បែបនេះអ៊ំអញ្ចឹងណាអ៊ំអញអាចជើងអង្គុយបានអ៊ំចេះបាទយើងវើសពីគល់មកជាក់ស្ដែងអ៊ំ បាទ ប្រើប្រាស់ពីគល់ណាមកដល់ចុងមេឃនេះប្រវែងប៉ុន្មានអ៊ំថាឧទាហរណ៍ថាត្រឹមនេះវា1ម៉ែត្រចុះ1ម៉ែត្រចុះយើងដាក់ចុងមេឃអូនវាចុងមេឃធ្លាក់ដល់ត្រឹមនេះបើយើងដាក់បំពន់ការលូតលាស់យើងចរមកជុំវិញហ្នឹងអ៊ំយើងថាធ្វើជា កាប់ រំដៅបាទរំដៅសម្បុកមឿនជំវិញអានោះគឺគឺដាក់ដើម្បីជំរុញការលូតលាស់ បាទ បាទតែបើយើង យកផ្លែ យកផ្លែយកផលយើងថាបង្កើនផលយកដាក់ដល់គល់នេះទេយើងអមរាយើងចែកជា4មកអ៊ំ ហ្នឹងហើយ ចែកជា4មក នេះ នេះពាក្យកដាល ណា ហើយនេះចុងមេឃអញ្ចឹងណាអ៊ំ បាទបាទ អញ្ចឹងយើងចាប់ដើមគាត់ឲ្យនេះជាទៀតគាត់នេះជា2ដាក់ត្រឹមនេះមកទៅអ៊ំដាក់ត្រឹមនេះមកមកដល់នេះមានថាយើងដាក់អត់ដល់គល់ទេ អត់ដល់ហើយ បាទអញ្ចឹងយើងដាក់ជីគ្រាប់របស់យើង សម្រាប់បញ្ចេញផ្លែបានដាក់ បាទ ហ្នឹងហើយ បាទបាទចឹងយើងរយយើងយើងមិនដល់នេះទៅអ៊ំយើងរយប៉ុណ្ណេះណា បាទបាទ ចឹងមកតែអ៊ំអាចអាចនឹងអ្នកនេះធ្វើរឿងយឺតៗទៅអ៊ំ បាទបាទ ឲ្យយើងយល់ដល់គ្នា ដាក់អាជីហ្នឹងវាស្រាលហើយ បាទ ជីលើជីនេះធន់ យើងយកប៉ុណ្ណេះវាទៅដល់ហើយវាមកខាំកន្លះខាំកន្លះយើងតិចតិចច្រើនអត់អីទេប៉ុណ្ណេះយើងស្រោចធ្វើម៉េចបានជុំដាក់ជាងមកគោយើងយក20ក្រាមហ្មង ណា ប៉ុណ្ណេះ20ក្រាម ណា បាទយើងលាយទឹកទៅអឺចំពោះការប្រើប្រាស់ស៊ីវីតនេះយើងកូររលាយសពអ៊ំកូររលាយសពចូលទឹកអស់នេះចាំស្រោចជុំ នេះវែងអំសើកោ កោ យើងកូរបាទតែពិតបើបានបាញ់ល្អណាស់បាញ់ស្រោចហ្នឹងណាអញ្ចឹងយើងស្រោចខ្លួនទៅអញ្ចឹងយើងស្រោចតែពិតតែបើមានយើងមាននេះក៏បានអ៊ំអញ្ចឹងយើងស្រោចទៅ បាទបាទ ការស្រោចយើងស្រោចឲ្យអស់រំពេញដីណា បាទបាទ បើថាអ៊ំយូរពេកបើថាយើងជៀសយើងខ្លាចគ្រប់បើយើងមានកបយធំយ៉ាងនេះមក បាទអីទេអាហ្នឹងស្រួលទេបាទអាហ្នឹងបើយើងប្រាប់ឲ្យដឹង